ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃបិទបញ្ចប់របស់មាសកាលពីម្សិលមិញថ្ងៃសុក្រដល់ថ្ងៃសៅរ៍នេះគេបិទបាត់ហើយទៅលើទីផ្សារជួញដូរមាសយើងឃើញថាមាសបានធ្លាក់រហូតដល់ទៅ283ដុល្លារនៅក្នុងមួយជីគឺជាការធ្លាក់ដ៏ធំហើយបើយើងមើលក្នុងតម្លឹងវានៅសល់តែ2835ដុល្លារចុច61សេននៅក្នុងមួយតម្លឹងទេអោនគឺ2333ដុល្លារចុច30សេនការធ្លាក់នេះវាខុសពីការនិយាយរបស់ខ្ញុំទៅទៀតខ្ញុំធ្លាប់បាននិយាយថាមាសធ្លាក់អស់យ៉ាងច្រើន286ដុល្លារនៅក្នុងមួយជីប៉ុន្តែបច្ចុប្បន្នមាសវាធ្លាក់រហូតដល់283ដុល្លារនៅក្នុងមួយជីក្រាមគឺ75ដុល្លារចុច02ក្នុងមួយក្រាមហើយសម្រាប់គីឡូគឺ25,018ដុល្លារចុច49សេនក្នុង1គីឡូខ្ញុំសរុបរឿងរ៉ាវដែលនឹងធ្វើឲ្យមានធ្លាក់សម្រាប់បងប្អូនកន្លងមកយើងតែងតែគិតថាធនាគារកណ្ដាលនឹងរក្សាអត្រាការប្រាក់សម្រាប់ពីខាងខ្ញុំហ្នឹងណាបើសិនជាយើងមើលតម្លៃមាសជាទូទៅវាឡើងដោយសារគេគិតថាធនាគារកណ្ដាលនឹងកាត់បន្ថយអត្រាការប្រាក់គឺខ្ញុំតែងតែគិតថាវានឹងរក្សាអត្រាការប្រាក់ឲ្យស្ថិតនៅក្នុងរយៈពេលនេះនៅក្នុងកម្រិតនេះ 5.5 នៅក្នុងរយៈពេលយូរប៉ុន្តែបច្ចុប្បន្នយើងក៏ធ្លាប់បានឮដែរយើងខ្ញុំក៏ធ្លាប់បាននិយាយថាធនាគារកណ្ដាលអាចដំឡើងអត្រាការប្រាក់ម្ដងប៉ុន្តែបច្ចុប្បន្ននេះការដំឡើងអត្រាការប្រាក់មិនមែនអាចតែម្ដងគឺអាចពីរដងហើយបើវាចាំបាច់គឺដំឡើងតែម្ដងក្នុងការរក្សាអត្រាការប្រាក់វាធ្វើឲ្យស្ថិរនិយមនៅក្នុងការកាត់បន្ថយអត្រាការប្រាក់ធ្វើឲ្យលុយតម្លៃដុល្លារទាបបងប្អូនគឺមានកម្រិតទាបតែម្ដងគេអាចមើលឃើញសម្ពាធដែលនឹងធ្វើឲ្យលុយដុល្លារមានឥទ្ធិពលរយៈពេល6ខែទៅទៀតមានថានឹងទប់តម្លៃមាសឲ្យស្ថិតនៅក្នុងក្រោម6ខែហើយឲ្យវាឡើងដោយសារតែតម្រូវការមិនមែនឡើងដោយសារតែការឈ្នះនៃអត្រាការប្រាក់នៃលុយដុល្លារទេយើងឃើញទំនងជាអាចនឹងមានការដំឡើងអត្រាការប្រាក់បន្ថែមឬក៏มันមានការកាត់បន្ថយអត្រាការប្រាក់សោះពេញមួយឆ្នាំហ្នឹងពីសេណារីយ៉ូមួយហ្នឹងគឺមួយណាក៏យើងឃើញថាមានថិតនៅក្នុងក្រោមសម្ពាធដែរអញ្ចឹងអាការៈធ្លាក់ចុះមកវិញរបស់តម្លៃមាសនៅក្នុងអាទិត្យនេះដែលយើងឃើញថាវាធ្លាក់រហូតដល់ទៅជិត100ដុល្លារវាធ្លាក់រហូតដល់ទៅ support វាគឺ2330ដុល្លារនៅក្នុងមួយអោនណាមានថាធ្លាក់មកក្នុងកម្រិតដែលវាផ្លប់ឡើងនៅក្នុងខែមុនយើងអាចនិយាយថាវាស្ថិតនៅក្នុងការធ្លាក់ចុះនៅរឿងមមដល់ហើយទេពីព្រោះវានៅក្នុងជួរ2300ដុល្លារនៅក្នុងមួយអោនតែសិនបើសិនវាធ្លាក់ក្រោមជួរ2300ដុល្លារនៅក្នុងមួយអោននោះគឺបាននិយាយថាវាជាការធ្លាក់ខ្លាំងកម្រិតនៅក្នុងជួរ2300ដុល្លារឬក៏2330ដុល្លារនៅក្នុងមួយអោនវាអាចបង្ហាញឱកាសនៃការឡើងមកវិញរបស់តម្លៃមាសនៅក្នុងពេលឆាប់ឆាប់អញ្ចឹងការមើលទៅក្នុងសប្តាហ៍ក្រោយទៅលើការធ្លាក់របស់មាសនិងការឡើងរបស់មាសវានឹងបង្ហាញអំពីដំណើរតទៅទៀតរបស់មាសក្រៅពីហេតុផលនៃការដំណើរអត្រាការប្រាក់ពីរដងយើងក៏ឃើញគោលនយោបាយផ្សេងរបស់លោកឬក៏របស់ធនាគារឬក៏របស់នាយករដ្ឋមន្ត្រីឧបទានាបតីឬក៏អ្នកកាន់អំណាចរបស់សហរដ្ឋអាមេរិកម្សិលមិញលោកជូបៃដិនក៏បានប្រកាសឲ្យគឺធ្វើយ៉ាងណាដើម្បីទប់ស្កាត់នៅ hyper inflation ការឡើងកំហុកនៃអតិផរណាការធ្វើឲ្យតម្លៃប្រេងស្ថិតនៅក្នុងក្រោម110ដុល្លារនៅក្នុង1បារ៉ែលក៏ពងតាជាយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកដើម្បីទប់អតិផរណាអញ្ចឹងយើងឃើញថាអតិផរណាវាអាចមានសញ្ញាណមួយផ្សេងទៀតប្រសិនបើវាមិនបានឡើងទៅទេលោកបៃដិនក៏បានបញ្ចេញប្រេង
នៅក្នុងស្តុករបស់សហរដ្ឋអាមេរិកមកផ្គត់ផ្គង់ក្នុងទីផ្សារជារឿងទី2ដែលយើងឃើញនៃការវិវត្តនិងការផ្ដោតសម្ពាធផ្សេងផ្សេងទៀតទៅលើតម្លៃមាសហើយរឿងទី3យើងឃើញថាតុលាការអន្តរជាតិនឹងគឺបានបញ្ជាឲ្យអ៊ីស្រាអែលឬក៏ធ្វើឲ្យមានបញ្ហាស្ងប់ស្ងាត់នៅបច្ចុប្បន្នពីយ៉ាងណាគឺបញ្ឈប់នៅប្រតិបត្តិការដែលអ៊ីស្រាអែលក៏វាយប្រហារទៅហ្គាហ្សាហ្នឹងគេហៅថាប្រតិបត្តិការមិនមែនហៅថាការឈ្លានពានឬក៏ការបង្កសង្គ្រាមឬក៏ការបំលែងពូជសាសន៍ទេយើងដឹងថាអ៊ីស្រាអែលនឹងមិនបញ្ចប់ទេប៉ុន្តែស្ថានភាពទាំងអស់ហ្នឹងវាធ្វើឲ្យរ៉ាមឺហើយនឹងអារម្មណ៍របស់អ្នកដែលជួញដូរមានហ្នឹងលក់យកចំណេញសិនលក់យកចំណេញសិនព្រោះគឺឃើញនៅក្នុងអាទិត្យក្រោយតំណងជានឹងអាចធ្លាក់ចុះបន្ថែមទៀតឬក៏មានអាចឡើងមកវិញតាមសុផុកទៅលើការទិញតាមរយៈតំបន់អាស៊ីនិងធនាគារកណ្ដាលបងប្អូនស្ដាប់យល់ត្រង់នេះមានថាយើងមានហេតុផល3រឿងទី1ការទម្លាក់តម្លៃប្រេងទី2ការលែងឃើញថានឹងមានការកាត់បន្ថយអត្រាការប្រាក់កាន់តែច្បាស់ទៅណាហើយបើសិនវាមិនកាត់បន្ថយអត្រាការប្រាក់ក៏មាននៅតែអាចឡើងមកវិញណាស់ប៉ុន្តែអ្វីដែលគេសង្ស័យវាមិនមែនជារឿងដែលត្រឹមតែមិនកាត់បន្ថយអត្រាការប្រាក់គឺជាការតម្លើងអត្រាការប្រាក់ពីរដងទៅទៀតដែលធ្វើឲ្យអ្នកជួញដូរមាសឥឡូវបច្ចុប្បន្នហ្នឹងគឺការជួញដូរមាសទៅលើ Forex មានការលក់ចេញច្រើនសម្រាប់ Physical មាសនៅតែបន្តនៅការកើនឡើងទើបធ្វើឲ្យ Support នៃតម្លៃមាសនៅតែស្ថិតនៅក្នុងកម្រិតខ្ពស់នៅក្នុងនេះខ្ញុំមានន័យថាប្រសិនបើមាសអាចឈរបន្តក្នុងតម្លៃ2300ដុល្លារជាងនៅក្នុងមួយអោនៅអាទិត្យក្រោយវានឹងវិលត្រឡប់មកវិញនៅក្នុងតម្លៃខ្ពស់របស់វាមកវិញតើបងប្អូនប៉ុន្តែប្រសិនបើវាធ្លាក់រហូតដល់2200ដុល្លារនៅក្នុងមួយអោនគឺមាសនឹងប្រើរយៈពេលយឺតយូរបន្តិចក្នុងការកើនឡើងមកវិញបើសិនជាវាឡើងបើសិនវាទប់បានមួយអាទិត្យឬក៏4 5ថ្ងៃឬក៏ស៊ីដាច់មួយអាទិត្យផុតនៃការធ្លាក់ចុះណែង pullback range correction គឺវាឡើងមកវិញតែប្រសិនបើមួយអាទិត្យទៀតវាបន្តនៃការធ្លាក់ចុះមកវិញមានឃើញសញ្ញានៃការធ្លាក់ចុះច្រើនជាការឡើងវិញឥឡូវក៏តួនាទីស្ដាប់ខ្ញុំបន្តយើងស្ដាប់ការវិភាគរបស់ Wall Street តែម្ដងនៅក្នុងចំណោមអ្នកវិភាគរបស់ Wall Street 14អ្នកមាន 21% គេអាចរំពឹងថាមានអាចត្រឡប់មកតម្លៃថ្លៃមកវិញអញ្ចឹងមានថាភាគរយរបស់គេតិចបើខ្ញុំច្រើនទៅប្រាប់បងប្អូន Wall Street ភាគរយទាំងអស់នោះយើងឃើញច្រើនទៅដើរជាពេលដែលថាធ្លាក់ឡើងពេលដែលថាឡើងធ្លាក់អានេះគ្រាន់តែខ្ញុំនិយាយទេយើងមិនយើងចំណាំមើលទេពីការព្យាកររបស់ពួកគាត់ប៉ុន្តែយ៉ាងណាមិញពួកគាត់ព្យាករគឺមានហេតុផលមានឥទ្ធិពលរបស់គាត់វាមិនទាំងអស់តែតែវាមាននេះតែវាខុសទេពួកយើងឃើញមួយរយៈចុងក្រោយហ្នឹងប្រហែលជា4អាទិត្យជាប់គ្នាដែលវាបញ្ជាក់ពីការព្យាករ 57% គេយល់ឃើញថាមាសនឹងបន្តធ្លាក់ទៅទៀតនៅសប្តាហ៍ក្រោយហើយ 21% គេយល់ឃើញថាមាសនៅក្នុង sideway ហើយតើតើជាមួយនឹងសួរថាតើ Wall Street យល់ថាមាននឹងធ្លាក់តទៅទៀតឬក៏ធ្លាក់នៅក្នុងកម្រិតខ្លាំងឬក៏បែបណាវាប្រែប្រួលបែបណាខ្ញុំអាចប្រាប់បងប្អូនថា Wall Street គេមើលឃើញថាប្រសិនបើឆ្លងកាត់អាទិត្យក្រោយហើយមាននៅតែរឹងមាំនៅក្នុងតម្លៃ2300ដុល្លារនៅក្នុងមួយអោនមានថារឹងមាំលើតម្លៃ support របស់វានឹងត្រឡប់មកនៅតម្លៃខ្ពស់ហួសវិញគឺ2450ដុល្លារនៅក្នុងមួយអោនបើក្នុងករណីវាធ្លាក់ចុះបន្តទៀតអានឹងគេអាចមើលឃើញថាវាអាចធ្លាក់នៅក្នុងតម្លៃ2275ដុល្លារនៅក្នុងមួយអោននេះជាការវិភាគរបស់គេប៉ុន្តែបើសួរថា longer តទៅជាមួយនឹងអនាគតរបស់មាសនៅថ្ងៃខាងមុខ Wall Street នៅតែនិយាយថាមាសមានការកើនឡើងហើយនឹងបន្តឡើងមែនទែនមែនតើ Wall Street ទៅបងប្អូន Citibank រួមទាំងធនាគាររួមទាំងព័ត៌មានគេដតីទៀតដែលឃើញមានធ្លាក់ចុះហ្នឹងណា
អ្នកដែលចេញវិភាគទាំងធនាគារកណ្ដាលទាំងអ្នកជំនាញទាំងអីក៏គេនៅតែនិយាយថាមាសនៅតែឡើងថ្លៃហើយទិសដៅរបស់វាសម្រាប់ Citibank គេថាប្រើរយៈពេល12ខែទៀតមាសឡើងដល់3000ដុល្លារនៅក្នុងមួយអោនអញ្ចឹងនៅក្នុងរយៈពេល6ខែមាសស្ថិតនៅក្នុងកម្រិតខ្ពស់ណាមួយដែលភ្លាប់ទុះទាយ2700ដុល្លារនៅក្នុងមួយអោនគឺនៅតែបន្តហើយយើងក៏ឃើញថាមាសនៅតែបន្តស្ថិតនឹងក្នុងការជួញដូរខ្ពស់ដែរបើថាឲ្យមាសធ្លាក់ក្នុងត្រឡប់ទៅតម្លៃទាបមួយណាអត់រួចទេវាគ្រាន់តែជាពេលវេលាមួយដែលបងប្អូនត្រូវចាំហើយអ្នកដែលកាន់មាសដុំណាយើងអាចទុកបានហើយអ្នកចាំទិញក្នុងតម្លៃថោកយើងក៏អាចទិញបានហើយសម្រាប់អ្នកលេងហាងឆេងនេះយើងចូល shop ឲ្យប្រយ័ត្នតិចហើយយើងក៏ត្រូវដឹងនិន្នាការវាឲ្យច្បាស់ផងដែរនេះគឺជាការរៀបរាប់ហើយជាការបង្ហាញនៅក្នុងចុងសប្តាហ៍សូមអរគុណសូមជម្រាបលា